សម្រាប់ដែលអ្នកចេះអានស្ទាត់ហើយក៏មើលហើយទន្ទិញទៅចាំរូបភាពនិងអក្សរហើយនឹងទន្ទិញឲ្យវាចាំខ្លាំងណាស់អ្នកនរគ្នាសម្រាប់អ្នកដែលមិនទាន់សូវចេះអានអានស្ទើស្ទើស្ដាប់ខ្ញុំអានឲ្យតោះអហ្វីអេវាស័ព្ទទី2ធុងញោធុងញោវ៉ាអឿយកាលធឹងកាធឹងទំនាស់រវាងមិត្តរួមការងារយើងថ្ងៃហ្នឹងរៀនពីការទំនាស់តេះតែងគ្នានៅកន្លែងការងារអញ្ចឹងអ្នកនរគ្នាគេត្រូវមានពាក្យអីខ្លះតោះអឺធីកើតដាក់ស្រៈស្រៈអូនិងអ៊ីអ៊ឺងខាងក្រោមស្មើនឹងអក្សរសថដាក់ស្រៈអូឬក៏ស្រៈអ៊ុនិងងធុងធុងញោអ៊ីអ៊ឺងប៉ះជាមួយនឹងរីអិលស្មើនឹងអក្សរញោដូចគ្នានោះអឺធុងរយោចេះក៏បានដែរយើងអានធុងរយោក៏បានដែរធុងញោបានចេះបានត្រូវធុងញោអ៊ីអ៊ឺងនិងរីអិលចឹងធុងញោវ៉ាស្រៈវ៉ានេះវ៉ាអឿយស្រៈអឿយធុងញោវ៉ាអឿយកាលធឹងទំនាស់រវាងមិត្តរួមការងារតែរីដាសាំងធីគឺតស្មាននឹងអក្សរតដាក់ស្រៈអែនិងតស្រៈអែតែតែតែរីដាតែរីដាវាយគ្នាម៉ាត់តាត្រូវកំណប់ដៃមីអ៊ឺមដាក់ស្រៈអានិងជីអឺតខាងក្រោមស្មើនឹងជើងតម៉ាត់តាត្រូវកំណប់ដៃម៉ាត់តាហ្នឹងគឺបកត្រឹមត្រូវក៏បានដែរវាប្រើក្នុងន័យផ្សេងគ្នាតែពាក្យហ្នឹងបកបានច្រើនអ្នកនរគ្នាតោះទៅមុខទៀតយើងដឹងហើយថាពាក្យហ្នឹងជាស្អីខ្លះតោះយុគឺហាដាយើងអាចរ៉ាដាទេព្រោះវាដកឃ្លាបាត់ហើយយុគឺហាដានិយាយអសរោះយុគយុគឺស្រៈយោស្រៈយោនឹងកយុគអញ្ចឹងអ៊ីអ៊ឹងនឹងខីយុកនៅខាងក្រោមអញ្ចឹងអានជាអក្សរកម្ដងទៀតគឺប្រកបជាមួយនឹងស្រៈអ៊ឺកអ៊ឺគឺអញ្ចឹងយុគឺហាដានិយាយអសរោះចាជើងងឺណែដាបញ្ចេញការមួម៉ៅសាំងជីសាំងជីអឺតអ្នកទាំងអស់គ្នាស្មើនឹងអក្សរចតែម្ដងដាក់ស្រៈអាឈីជីជីអឺតជីអឺតស្មើនឹងអក្សរចដែរដូចគ្នាអ្នកទាំងអស់គ្នាចាដាក់ស្រៈអ៊ឺចដាក់ស្រៈអ៊ឺនិងអ៊ីអ៊ឹងស្មើនឹងអក្សរងចាជើងងឺណែដាបញ្ចេញការមួម៉ៅហ្វាកាណាដាខឹងហ្វាឬណែដាបញ្ចេញកំហឹងសាអ៊ឺមឺលហាដាបង្កចំនួនម៉ាថាធប់មើលហាដានិយាយតោះតែងគ្នាអូហែហាដាយល់ច្រឡំភ័ន្តច្រឡំអូហែឬភូដាដោះស្រាយការយល់ច្រឡំសាខ្វាហាដាសុំទោសហ្វាហែហាដាផ្សះផ្សា12ពាក្យអ្នកនរគ្នាពាក្យនេះរៀងវែងតិចដែរអ្នកនរគ្នាអញ្ចឹងយើងទិញឲ្យច្រើនមកទិញឲ្យយូរមកចាំហើយយើងចាំគ្រប់មេរៀនណាអ្នកនរគ្នាខ្ញុំនិយាយគ្រប់មេវីដេអូឲ្យឲ្យទៅទិញចាំគ្រប់មេរៀនអញ្ចឹងទេបានខ្ញុំស្រួលបង្រៀនវិញ្ញាសានៅវីដេអូបញ្ចប់60មេរៀនតែបើអត់ចាំទេដល់ពេលខ្ញុំចូលវិញ្ញាសាអ្នកដែលតាមដានអត់សូវចេះទេខ្ញុំបរៀនដូចបរៀនខ្យល់ហ្នឹងវាអត់មានអីទៅចេះតើយើងត្រូវទន្ទិញនេះថាកោហាដាគឺថានិយាយបានថាពាក្យហ្នឹងពាក្យឡាល្អួលវេយ្យាករណ៍ហ្នឹងប្រើសម្រាប់នៅពេលដែលយើងលអាល្អួលអាល្អួលដល់ពេលយើងនិយាយអត់ច្បាស់អញ្ចឹងគឺថាអញ្ចឹងណារបៀបដូចនិយាយអត់ចង់ចាញ់ឲ្យគេអញ្ចឹងប្រើដូចជាគេសួរមួយយើងឆ្លើយអត់ចង់ចាញ់ថាគោថាគោអញ្ចឹងណាប្រើថាគឺថានិយាយបានថា និយាយអូសបន្លាយតិចហ្នឹងយើងត្រូវចាំទៅហ្នឹងវេយ្យាករណ៍ហ្នឹងបកបកឲ្យចេញជាគឺថាហ្នឹងមកចុចចុចនិយាយបានថាគឺចុចចុចហ្នឹងអញ្ចឹងឧទាហរណ៍យ៉ាងច្រើនដែរនេះ4ចំណុចយើងធ្វើមកអូនឺសូភីកា CAG ម៉ូស៊ឿនអេរីអ៊ីតសតសយ៉ូអឺខ្ញុំបកឲ្យមួយតើថ្ងៃនេះអ្នកនាងម៉ូនីកាសូភីកាតើថ្ងៃនេះអឺអត់មានបានមានរឿងអ្វីនឹងអូយើងចេះយើងបកចេះហ្មងតើថ្ងៃនេះមានរឿងអ្វីជាជាមួយនឹងសូភីកាយើងយើងបកចឹងគេសួរយើងហ្នឹងនៅក្នុងប្រយោគហ្នឹងគេចង់មានន័យថាមានមនុស្ស3នាក់ហើយអឺអែកែទៅកាន់ឬក៏ឲ្យឬក៏យ៉ាងបកប្រែអេនេះគឺបរិបទស័ព្ទភ្ជាប់នាមទេអាហ្នឹងអាកាអាកាធូអានស៊ីហាកូម៉ាថាធុមឺអឺហេតហេតថាកូហេយ៉ូអឺគឺថាយើងបកចឹងមើលអឺគឺថាបាននិយាយទាស់តែងគ្នាហើយជាមួយអឺហាកូហើយនឹងបើបកឲ្យត្រូវឲ្យស្រួលស្ដាប់ហ្មងជាមួយនឹងលោកធូអានមិញមិញអាកាមិញមិញអញ្ចឹង3ប្រយោគនេះយើងធ្វើមក